បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះក៏យើងមកស្ងោរពោះនេះពុកម៉ែបងប្អូនអើយគឺស្ងោរពោះសងសឿស្ងោរជ្រក់នឹងឯងពុកម៉ែបងប្អូនគឺជាតិតែម្ដងគឺពោះយើងនេះពុកម៉ែបងប្អូនហើយក៏ស្ងោរពោះនេះនេះដែរប្រហែលជាពុកម៉ែបងប្អូនខ្លះក៏គាត់ហូបក៏ខ្លះទៀតគាត់មិនចេះហូបចឹងណាពុកម៉ែបងប្អូនហ្នឹងហើយហើយក៏ណែយើងមកដើម្បី ដុតភ្លើងរោលវាដើម្បីវាកោសវាឲ្យបានស្អាតអញ្ចឹងពុកម៉ែបងប្អូននិយាយទៅពោះនេះក៏យើងខក៏ឆ្ងាញ់ស្ងោរក៏ឆ្ងាញ់ដែរពុកម៉ែបងប្អូនហើយបើឆាក្តៅម្រះព្រៅក៏ឆ្ងាញ់ដែរនិយាយទៅពុកម៉ែបងប្អូនហើយបើសិនជាពុកម៉ែបងប្អូនក៏ចង់ស្ងោរក៏បានចង់ខក៏បានដែរពុកម៉ែបងប្អូននិយាយរួមគឺអាស្រ័យទៅលើបងប្អូនចូលចិត្តទេហ្នឹងហើយហើយនេះយើងក៏កោសវាពោះនេះគឺ ធំដែរហ្នឹងពុកម៉ែបងប្អូនអើយមួយចង់2គីឡូប្រហែលជា1គីឡូជាងជិត2គីឡូហ្នឹងហើយពុកម៉ែបងប្អូនគឺទិញគេទេគេរកបានអញ្ចឹងក៏ទិញគេអញ្ចឹងណាពុកម៉ែបងប្អូនហ្នឹងហើយហើយនេះយើងក៏លាងកោសវាឲ្យបានស្អាតអស់អាសកាវាអញ្ចឹងណាពុកម៉ែបងប្អូនហ្នឹងហើយយើងកោសដើម្បីឲ្យវាបានស្អាតយ៉ាងលាងយ៉ាងវាសវាហើយក៏ខ្លាញ់ណាពោះនេះខ្លាញ់តែម្ដងស្ងោរទៅទឹកឡើងរងើមហ្មងពុកម៉ែបងប្អូនហ្នឹងហើយ គឺខ្លាញ់តែម្ដងមួយឡើងចង់2គីឡូដែរហើយពុកម៉ែបងប្អូនអើយពោះនេះគឺធំតែម្ដងហើយហ្នឹងឯងពុកម៉ែបងប្អូនខ្លះដែលគាត់ធ្លាប់ហូបនៃស្ងោរជ្រក់ពោះអីចឹងក៏គាត់ធ្លាប់ហូបក៏គាត់ដឹងរសជាតិដែរហើយពុកម៉ែបងប្អូនគឺឆ្ងាញ់ណាស់ពុកម៉ែបងប្អូនអើយហើយនេះក៏គ្រឿងក្រៅដែលយើងសម្រាប់ទុកស្ងោរជ្រក់ពោះយើងនឹងឯងពុកម៉ែបងប្អូននេះគេហៅពោះសងសឿពុកម៉ែបងប្អូន ហើយជាពុកម៉ែបងប្អូនខ្លះក៏គាត់ស្គាល់ពុកម៉ែបងប្អូនខ្លះក៏គាត់មិនស្គាល់ដែរអញ្ចឹងណាពុកម៉ែបងប្អូនហើយក៏គ្រឿងស្ងោរយើងមិនមានអីទេមានក្រូចឆ្មាម្ដេងម្ទេសអីចឹងទឹកត្រីស្ករអំបិលបីចេងណាពុកម៉ែបងប្អូនហ្នឹងហើយហើយពោះយើងនេះយើងមកកាប់វាកង់កង់ប្រហែលជាមួយចអុលឡៃអញ្ចឹងណាពុកម៉ែបងប្អូននឹង មកល្មមដែលថាយើងកាប់ទៅយើងស្រួលកាន់ហូបចឹងក៏កុំវែងពេកក៏កុំខ្លីពេកចឹងទៅពុកម៉ែបងប្អូនតែប្រវែងប្រវែងនឹងមកហ្នឹងហើយយើងកាត់កាត់វាជាកង់កង់ចឹងមកតែពូនេះបើដាក់ឲ្យវារៀងផុយទៅបានវាឆ្ងាញ់វាសាច់វានិយាយទៅគឺជាតិតែម្ដងពុកម៉ែបងប្អូនយើងស្ងោរវាហាក់ទឹកជូរជូរទៀតគឺហត់បែកញើសតែម្ដងហ្នឹងហើយពុកម៉ែបងប្អូននេះ គឺយើងកាប់វាតែត្រឹមត្រឹមនឹងមកមកច្អល់ដៃឬស្ទើមមកច្អល់ដៃតិចទៅមកល្មមដែលយើងស្រួលហូបស្រួលស្លអញ្ចឹងណាពុកម៉ែបងប្អូនហ្នឹងហើយហើយនេះឥឡូវក៏យើងមកដំគ្រឿងយើងកលលក្រីយើងសម្រាប់ជើងទុកស្ងោរវាហ្នឹងហើយសម្រាប់ការស្ងោរនេះក៏ខ្ញុំមិនស្ងោរដាំទឹកទេពុកម៉ែបងប្អូនគឺយើងមកស្ងោររំលីងគ្រឿងវាអញ្ចឹងណាពុកម៉ែបងប្អូនយើងរំលីងគ្រឿងហើយបានយើង ចាក់ទឹករងាស់វាណែបើបងប្អូនខ្លះក៏គាត់ស្ងោរដាំទឹកទៅខ្លះក៏គាត់ស្ងោរដូចខ្ញុំទៅរំលីងគ្រឿងវាអញ្ចឹងណាពុកម៉ែបងប្អូនរឿងរំលីងគ្រឿងឲ្យវារៀងឈ្ងុយហើយយើងចាក់ពោះយើងចូលហើយក៏យើងចាប់ផ្ដើមចាក់ទឹកវាអញ្ចឹងណាពុកម៉ែបងប្អូនហ្នឹងហើយគឺយើងរំលីងវាអញ្ចឹងឲ្យឡើងរៀងឈ្ងុយតិចមកចាំយើងដាក់អន្ទោអូនឲ្យដាក់ពោះយើងញ៉េចង់សឡំអន្ទង់ដាក់ពោះដាក់ពោះយើងចូល ដាក់ពោះហើយក៏យើងកូកូវាឲ្យបន្តិចមកហើយក៏យើងចាប់ផ្ដើមមកចាក់ទឹកយើងចូលដើម្បីរងាស់វាអញ្ចឹងណាពុកម៉ែបងប្អូនយើងចាក់ទឹកវាចាក់និយាយទៅទឹកនេះក៏យើងចាក់វាឲ្យច្រើនតិចទៅកាន់ឲ្យវារងាស់ទៅឲ្យបានយូរវាផុយអញ្ចឹងណាពុកម៉ែបងប្អូនហេឥឡូវក៏យើងមើលពុះយើងវារៀងពុះខ្លាំងដែរហើយឥឡូវយើងមកចាក់គ្រឿងយើងដាក់ចូលនេះដាក់ទឹកត្រីស្ករបីចេង ចូលអញ្ចឹងណាពុកម៉ែបងប្អូនហ្នឹងហើយហើយក៏ពុកម៉ែបងប្អូនលួចដាក់អំបិលខ្លះក៏បានដែរពួកយើងប្រើជាមួយនឹងទឹកត្រីហើយក៏យើងដាក់អំបិលតិចដែរទៅក៏ដាក់ច្រើនវាខ្លាចប្រៃអីចឹងពុកម៉ែបងប្អូនហ្នឹងហើយឥឡូវក៏យើងមកក្របវារងាស់ឲ្យផុយហ្នឹងហើយពុកម៉ែបងប្អូនព្រោះយើងបានបងគ្រឿងវាចូលអស់ហើយអញ្ចឹងក៏យើងទុករងាស់វាឲ្យយូរតិចមកប្រហែលជាកន្លះម៉ោងជាងទៅ1ម៉ោងឲ្យទៅមើលទៅអត់ថាល្មមផុយសាច់វាហើយចាំយើងមកដាក់ គ្រឿងជីក្រូចឆ្មាយើងចូលហ្នឹងហើយពុកម៉ែបងប្អូនហ្នឹងហើយនេះឥឡូវក៏យើងមើលទៅវាជារៀងផុយហ្នឹងហើយពុកម៉ែបងប្អូននេះក៏ឥឡូវក៏យើងមកចាប់ផ្ដើមបងជីយើងនេះជីស្ងោរយើងហ្នឹងពុកម៉ែបងប្អូនដូចស្ងោរត្រីស្ងោរមន់ដូចអត់គ្នាទេជីហ៎ ហើយឥឡូវក៏យើងបន្ថែមក្រូចឆ្មាយើងឲ្យជូរបន្ថែមទៀតចឹងណាពុកម៉ែបងប្អូនហ្នឹងហើយគឺឆ្ងាញ់តែម្ដងពុកម៉ែបងប្អូនហ្នឹងហើយដាក់ទៅគឺជាតិណាស់ពុកម៉ែបងប្អូនអើយជូរជូរដាក់ជាមួយនឹងបាយមួយចានទៀតហូបហូបមិនដឹងថាចង់អស់បាយទេដល់មើលទៅអ៊ីនីតិរៀងវែងដែរហើយក៏ឈប់ក៏ត្រឹមនឹងចឹងទៅក៏ហូបហូបក៏ឆ្ងាញ់ណាស់ពុកម៉ែបងប្អូន អាសាច់ពោះយើងនេះគឺឆ្ងាញ់ណាស់ពុកម៉ែបងប្អូនអើយហើយក៏ពុកម៉ែបងប្អូនខ្លះក៏គាត់ទស្សនាដែលគាត់មិនចេះហូបពោះអីក៏ខន្តីផងហ្នឹងហើយអភ័យទោសផងហ្នឹងហើយបងប្អូនហើយបងប្អូនខ្លះក៏គាត់ហូបក៏មើលទៅដឹងថាស្រក់ទឹកមាត់ដឹងតែឃ្លានហើយពុកម៉ែបងប្អូននេះគឺសាច់វានេះគឺផុយតែម្ដងព្រោះខ្ញុំរងាស់វារឹងយូរដែរហើយអញ្ចឹងណាពុកម៉ែបងប្អូន គឺឲ្យឡើងផុយដាក់ទៅគឺជាតិណាស់ពុកម៉ែបងប្អូនអើយហត់ទឹកទៀតដាក់រៀងក្តៅក្តៅទៀតគឺឆ្ងាញ់តែម្ដងពុកម៉ែបងប្អូនហើយខែនេះក៏ពោះក៏សម្បូរដែរពុកម៉ែបងប្អូនក៏ពុកម៉ែបងប្អូនអាចថាទិញគេយកមកធ្វើហូបដែរក៏បានដែរក៏ពោះសម្បូរទេខែនេះពុកម៉ែបងប្អូនហឹមគឺជាតិណាស់ពុកម៉ែបងប្អូនអើយ ហើយហ្នឹងឯងពុកម៉ែបងប្អូនណាដែលគាត់អថាអូមានពោះធ្វើម្ហូបអីឆ្ងាញ់ទៀតក៏ពុកម៉ែបងប្អូនអាច comment នៅក្រោមវីដេអូប្រាប់ខ្ញុំនេះផងហ្នឹងហើយពុកម៉ែបងប្អូនគីឡូខ្ញុំបានពោះអីទៀតក៏ខ្ញុំធ្វើហូបទៅតាមមុខម្ហូបពុកម៉ែបងប្អូនថាធ្វើអីឆ្ងាញ់ទៀតចឹងណាពុកម៉ែបងប្អូនព្រោះខ្ញុំធ្លាប់តែខហើយនឹងស្ងោរជ្រក់ចេះឬឆាក្តៅអីចឹងណាពុកម៉ែបងប្អូនហ្នឹងហើយ ហឹមគឺជាតិណាស់ពុកម៉ែបងប្អូនអើយគឺហត់ទឹកមើលទៅមាត់ទៅឆ្ងាញ់ណាស់ពុកម៉ែបងប្អូនគឺនៅស្រុកស្រែយើងក៏មហូបចេះគឺអូយត្រូវចិត្តណាស់បាយមិនដឹងអស់មួយចានពីរចានអត់ដឹងខ្លួនទេក៏មិនដឹងតឹងពោះទេហ្នឹងហើយពុកម៉ែបងប្អូនដាក់ទៅជាតិណាស់ពុកម៉ែបងប្អូនអើយមើលតែមាត់ទៅពោះយើងនេះក៏សាច់វាថត់តែម្ដងពោះខែនេះមិនមែនស្គមទេនឹងថត់ថត់ឡើងខ្លាញ់ពេញពោះហ្នឹងហើយពុកម៉ែបងប្អូនហើយហ្នឹងហើយពុកម៉ែបងប្អូនក៏វីដេអូយើងក៏មិនមានអីជាច្រើនទៀតដែរក៏មានតែត្រឹមប៉ុណ្្នឹងឯងពុកម៉ែបងប្អូនក៏អរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូខ្ញុំពីដើមរហូតដល់ចប់ហើយបើសិនជាពុកម៉ែបងប្អូនចូលចិត្តវីដេអូខ្ញុំបាទក៏សូមជួយចុច like និង share follow page ខ្ញុំម្នាក់មួយផងហ្នឹងហើយពុកម៉ែបងប្អូនហើយជាចុងក្រោយនេះក៏សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាសូមរកស៊ីទទួលមានបានទាំងអស់គ្នាសូម